បាទសូមអរគុណក្រុមជំនួយសួរដល់អស់លោកលោកស្រីនៅនេះកញ្ញាជាទីគោរពនិងជាទីមេត្រីបាទស្វាគមន៍លោកអ្នកចូលមកកាន់ឆាណែលអមេសសិងថបវីប្រូក្រុមនឹងជម្រាបជូននៅអត្ថបទព័ត៌មានថ្មីៗបាទតែក្នុងនោះខ្ញុំបាទសូមលើកយកនៅអត្ថបទព័ត៌មានដែលតាក់ទងទៅនឹងលោកស្រីត្រីដាណាបាទគឺផេកផ្លូវការរបស់អ្នកស្រីត្រីដាណានឹងត្រូវបានក្រុមហ៊ុន ឬក៏ពាក្យបច្ចេកទេសគេថា verify page របស់អ្នកស្រីនឹងទៅជាមានសញ្ញាថាច់ពណ៌ខៀវថាច់ពណ៌ខៀវនឹងមានន័យថាគេបញ្ជាក់ថាផេកនេះគឺជាផេកដែលទទួលស្គាល់ពេញសិទ្ធិពីក្រុមហ៊ុន ទៅដល់រូបអ្នកស្រីផងដែរហើយក្នុងនោះគឺអ្នកស្រីត្រីដាណាក៏បានធ្វើការបង្ហោះសារបញ្ជាក់បន្ថែមនៅក្នុងការទទួលបាននៅសញ្ញាថិចពណ៌ខៀវនេះពីក្រុមហ៊ុន ដែលលោកស្រីគឺជានារីម្នាក់ដែលមានចិត្តសប្បុរសធម៌ចេះថ្លានៅក្នុងការធ្វើអំពើជាសប្បុរសជួយទៅដល់ជនក្រីក្រទាំងឡាយដែលជួបការលំបាកក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ពួកគាត់លោកស្រីត្រីដាណាត្រូវបានមហាជនចាត់ទុកថាលោកស្រីគឺជាអ្នកជំនួយស្ត្រីម្នាក់ដែលទទួលបានការជោគជ័យខ្លាំងហើយលោកស្រីមានដំណាងចែកចាយលក់ផលិតផលរបស់លោកស្រីនៅក្នុងប្រទេសកម្ពុជាមានចំនួនច្រើនដោយមានរហូតទៅដល់រាប់ម៉ឺននាក់ឯណោះ យ៉ាងណាមិញនៅមួយរយៈចុងក្រោយនេះយើងឃើញថាលោកស្រីបានកំពុងត្រូវជួនមិនស្គាល់មុខមានបំណងមិនល្អមកលើរូបអ្នកស្រីហើយចង់ធ្វើបាបនិងបំផ្លាញកិត្តិយសរបស់លោកស្រីដោយការបង្កើតគណនី Facebook ខ្លាំងៗដោយដាក់ឈ្មោះលោកស្រីត្រីដាណាផ្ទាល់តែម្ដងហើយការធ្វើដូច្នេះក្នុងគោលបំណងដើម្បីបំភាន់ភ្នែកមហាជនក៏ដូចជាអ្នកគាំទ្ររបស់លោកស្រីឲ្យជឿថាជាគណនី Facebook Page របស់លោកស្រីដើម្បីឲ្យមហាជនចុច Like ចុច Share ក្នុងគោលបំណងបានប្រយោជន៍មកលើខ្លួនជាមួយគ្នានេះដែរពេលនេះបងប្អូនឆប់មានការយល់ច្រឡំចាញ់បោកជន់ខលខូចទាំងអស់នោះទីទៅព្រោះអីពេលនេះនៅលើគណនី Facebook របស់លោកស្រីត្រីដាណាដែលមានឈ្មោះថាត្រីដាណាត្រូវបានក្រុមហ៊ុន Facebook ទទួលស្គាល់ជាផ្លូវការហើយអ្វីដែលកាន់តែពិសេសនោះ គឺទទួលស្គាល់ចំថ្ងៃទី9ខែ9ឆ្នាំ2019ដែលត្រូវជាថ្ងៃល្អបំផុតសម្រាប់ក្រុមហ៊ុនរបស់លោកស្រីផងដែរដូច្នេះសូមជម្រាបទៅដល់មហាជនអ្នកគាំទ្ររបស់អ្នកស្រីត្រីដាណាទាំងអស់សូមមេត្តាឈប់យល់ច្រឡំឬចាញ់បោកជន់ខលខូចតទៅទៀតព្រោះអីគណៈនៃ Facebook Page របស់លោកស្រីត្រីដាណាពិតប្រាកដដែលទទួលស្គាល់ពីក្រុមហ៊ុន Facebook គឺមានតែមួយប៉ុណ្ណោះ ឈ្មោះថាត្រីដាណាហើយមានសញ្ញាថិចពណ៌ខៀវនៅខាងក្រោយឈ្មោះរបស់លោកស្រីផងដែរដែលក្នុងនោះបើយើងក្រឡេកទៅមើលเพจរបស់អ្នកស្រីត្រីដាណាបានបង្ហោះសារថាថ្ងៃដែលចាដាណាសុបាយចិត្តថ្ងៃទី9ខែ9ឆ្នាំ2020 Facebook Page របស់ចាដាណាផ្លូវការមានតែមួយគត់គឺមាន verify ដោយមានការទទួលស្គាល់ដោយក្រុមហ៊ុន Facebook ផ្ទាល់តែម្ដងហើយភ្ជាប់ជាមួយនឹងសារមួយទៀតដែរលោកស្រីក៏បានលើកឡើងដែរថាថ្ងៃនេះចង់ផ្ញើសារទៅកាន់ទេវតាហេតុអ្វីក៏ទេវតាល្អជាមួយខ្ញុំម្ល៉េះឲ្យខ្ញុំសម្រេចការងារនៅថ្ងៃទី9ខែ9នេះអរគុណខ្លាំងមែនទែនអស់លោកទេវតាពិតជាមានបារមីពិតមែនខ្ញុំសប្បាយចិត្តខ្លាំងណាស់ខ្ញុំបានសម្រេចកិច្ចការដែលខ្ញុំទន្ទឹងរង់ចាំជាយូរណាស់មកហើយ ទន្ទឹមនឹងនោះផងដែរក៏មានបងប្អូនមហាជនបានសម្ដែងនៃការអបអរសាទរចំពោះការទទួលបាន verify ពីក្រុមហ៊ុន Facebook របស់ផេកអ្នកស្រីត្រីដាណាផងដែរបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា